ជំរាបសួរថ្ងៃនេះនាងខ្ញុំមាននៅសណ្តែកបំពងស្រួយឆ្ងាញ់មកជូនបងប្អូនណាចាជាប្រភេទអាហារសម្រន់ឬក៏យើងហៅថាអាហារញ៉ាំលេងណាប៉ុន្តែមិនអាចខ្វះបានស្ទើរតែគ្រប់កម្មវិធីតែម្ដងណាជាពិសេសគឺអាចរក្សាទុកញ៉ាំបានយូរថ្ងៃហើយមានរសជាតិនៅតែស្រួយឆ្ងាញ់ដដែលណានាងខ្ញុំនឹងបង្ហាញបងប្អូនពីវិធីចម្អិនធ្វើយ៉ាងណាដើម្បីឲ្យសណ្តែកបំពងរបស់យើងហ្នឹងណាគឺទុកបានយូរហើយនៅតែស្រួយឆ្ងាញ់ណាចាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាថ្ងៃនេះនាងខ្ញុំមានសណ្តែកដីចំនួន1គីឡូក្រាមចាចំពោះសណ្តែកដីគឺយើងត្រូវទិញសណ្តែកណាដែលមានគ្រាប់ធំៗហើយជាសណ្តែកដីដែលថ្មីណាបងប្អូនសម្រាប់គ្រឿងផ្សំគឺមានដូចជាអំបិលចាអំបិលខ្នុរចុងក្រោយគឺមានតែស្ករសទេណាបងប្អូនសម្រាប់ម្ទេសគឺនាងខ្ញុំប្រើម្ទេសស្ងួតឬក៏ម្ទេសក្រៀមប៉ុន្តែបងប្អូនក៏អាចប្រើម្ទេសស្រស់ហឹរបានដូចគ្នាណាចាហើយគ្រឿងផ្សំមិនអាចខ្វះបានគឺមាននៅគល់ស្គ្រៃចាជាមួយនឹងស្លឹកក្រូចសើចចានាងខ្ញុំក៏មានបន្ថែមជាមួយនឹងស្លឹកតើយផងដែរសម្រាប់គ្រឿងផ្សំរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្ណេះទេបងប្អូនចាគឺងាយស្រួលមែនតើណាអញ្ចឹងអញ្ជើញមកទស្សនាវិធីធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាណាចាគឺខ្ញុំចាប់ផ្ដើមហាន់គល់ស្គ្រៃបញ្ឆិតស្ដើងចាគល់ស្គ្រៃនេះយើងគ្រាន់តែជាគ្រឿងផ្សំសម្រាប់ចម្អិនបន្ថែមសម្រាប់យកក្លិនឈ្ងុយណាបងប្អូនតែយើងមិនអាចញ៉ាំបានទេព្រោះរឹងចាតែប្រសិនបើយើងចង់ញ៉ាំគឺយើងត្រូវហាន់តឹងឲ្យស្ដើងមែនតើណាទើបអាចញ៉ាំបានណាបងប្អូនសម្រាប់ស្លឹកក្រូចសើចវិញគឺនាងខ្ញុំកាត់យកទ្រនុងកណ្ដាលនេះចេញណាចាសម្រាប់ស្លឹកក្រូចសើចគឺយើងអាចញ៉ាំបានដូច្នេះដាក់កាន់តែច្រើនគឺកាន់តែឆ្ងាញ់ណាបងប្អូនចាថ្ងៃនេះគឺនាងខ្ញុំប្រើម្ទេសក្រៀមម្ទេសស្ងួតណាបងប្អូនចាសម្រាប់បងប្អូនណាអាចប្រើម្ទេសហឹរបានចាហើយយើងហាន់បញ្ឆិតដូចគល់ស្គ្រៃណាបន្ទាប់មកគឺនាងខ្ញុំហាន់ស្លឹកតើយឲ្យខ្លីៗបងប្អូនសម្រាប់ស្លឹកតើយនេះប្រសិនបើបងប្អូនមិនមានមិនបាច់ដាក់ក៏បានដែរចាប៉ុន្តែប្រសិនបើមានណាស្លឹកតើយបងប្អូនគួរតែបន្ថែមចាព្រោះស្លឹកតើយនេះគឺយើងអាចញ៉ាំបានហើយគឺមានក្លិនឈ្ងុយឆ្ងាញ់មែនតើណារៀបចំគ្រឿងផ្សំហើយគឺចូលដល់វគ្គបំពងគឺយើងដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅសម្រាប់ភ្លើងចង្ក្រានណាបងប្អូនគឺយើងមិនបង្ខំទេចាកាលណាភ្លើងចង្ក្រានក្តៅពេកសណ្តែករបស់យើងហ្នឹងគឺមិនស្រួយឆ្ងាញ់ហើយទុកមិនបានយូរទៀតចានៅពេលដែលប្រេងឆាក្តៅហើយគឺនាងខ្ញុំដាក់សណ្តែកដីចូលចាសណ្តែកដីនេះគឺយើងបានលាងទឹកឲ្យស្អាតចារួចដាក់សម្រស់ទឹកហ្នឹងឲ្យស្ងួតសិនណាបងប្អូនចាំយើងដាក់ចូលបំពងណាចាគឺយើងត្រូវចូលត្រឡប់សណ្តែកដីរបស់យើងនឹងចុះឡើងដើម្បីឲ្យឆ្អិនសព្វល្អចានេះហើយក៏ជាវិធីធ្វើឲ្យយើងដឹងថាសណ្តែករបស់យើងចិត្តឆ្អិនណាព្រោះសណ្តែកដីនៅពេលដែលយើងដាក់ចូលដំបូងគឺរាងធ្ងន់ហើយរាងតឹងដៃបងប្អូននៅពេលដែលសណ្តែកដីចិត្តឆ្អិនគឺរាងស្រាលហើយធូរដៃនៅពេលដែលយើងកូរចាហើយប្រសិនបើក្លិនវិញកាន់តែឈ្ងុយគឺសណ្តែករបស់យើងនឹងគឺចិត្តឆ្អិនហើយចាវិធីមួយទៀតគឺយើងអាចយកសណ្តែកដីនោះមកភ្លក់ប្រសិនបើស្រួយឆ្ងាញ់ហើយឈ្ងុយគឺឆ្អិនហើយប៉ុន្តែប្រសិនបើសណ្តែកហ្នឹងគឺសាច់សណ្តែកហ្នឹងនៅស្ពឹកចាហើយមានក្លិនរាងកពុលគឺបានន័យថាមិនទាន់ឆ្អិនទេណាបងប្អូនយើងត្រូវកូរសណ្តែកដីបែបនេះរហូតដល់ឆ្អិនណាកុំទុកចោលណាចាឥឡូវសណ្តែកដីរបស់នាងខ្ញុំគឺឡើងពណ៌ក្រហមល្អហើយក្លិនឈ្ងុយខ្លាំងមែនតើណាចាគឺបានន័យថាសណ្តែករបស់នាងខ្ញុំគឺឆ្អិនហើយអញ្ចឹងនាងខ្ញុំស្រង់សណ្តែកដីហ្នឹងទុកឲ្យស្រស់ប្រេងបន្តិចសិនណាបន្ទាប់ពីស្រង់សណ្តែកដីចេញហើយគឺនាងខ្ញុំដាក់គល់ស្គ្រៃនិងស្លឹកក្រូចសើចចូលបំពងណាយើងប្រើភ្លើងចង្ក្រានតិចបានហើយចាពេលដែលបំពងហ្នឹងគឺយើងត្រូវកូរដើម្បីឲ្យឆ្អិនសព្វល្អចាយើងត្រូវបំពងឲ្យឡើងឈ្ងុយហើយរាងក្រៀមបន្តិចសិនណាចាទើបនាងខ្ញុំបន្ថែមជាមួយនឹងម្ទេសចូលបំពងជាមួយដោយសារតែក្រុមគ្រួសារខ្ញុំមិនសូវចេះញ៉ាំហឹរដូច្នេះហើយនាងខ្ញុំប្រើម្ទេសក្រៀមព្រោះនៅពេលដែលយើងបំពងឡើងស្រួយឈ្ងុយហើយមិនចេញជាតិហឹរជាមួយនឹងសណ្តែកដីទេចាគឺនាងខ្ញុំដាក់ម្ទេសបំពងក្រោយគេដោយសារតែម្ទេសហ្នឹងគឺឆាប់ឆ្អិនហើយស្រួយបើបងប្អូនណាដាក់ម្ទេសក្រៀមកុំប្រើភ្លើងខ្លាំងណាចាព្រោះវាអាចធ្វើឲ្យម្ទេសរបស់យើងហ្នឹងគឺមានពណ៌ក្រហមក្រមៅ
តែប្រសិនបើបងប្អូនញ៉ាំម្ទេសហិលគឺហាន់ម្ទេសហិលហ្នឹងចាឲ្យដាក់បំពងជាមួយគ្នាបានឥឡូវនេះកូនស្ក្រេបស្លឹកក្រូចសើចជាមួយនឹងម្ទេសឆ្អិនប្រហែលជា 80% នាងខ្ញុំស្រង់ទុកដើម្បីឲ្យត្រជាក់សិនណាទើបយើងត្រៀមដាក់បំពងជាលើកទី2ណាបន្ទាប់មកគឺនាងខ្ញុំដាក់ស្លឹកតើយចូលបំពងដោយប្រើភ្លើងតិចៗដូចគ្នាណាគ្រាន់តែដាក់ស្លឹកតើយចូលគឺក្លិនឈ្ងុយពេញផ្ទះតែម្ដងយើងត្រូវកូរបែបនេះដើម្បីឲ្យស្លឹកតើយរបស់យើងឆ្អិនស្រួយល្អសព្វបងប្អូនចាស់នៅពេលដែលយើងលាយសណ្តែកដីជាមួយស្លឹកតើយធ្វើឲ្យសណ្តែកដីរបស់យើងកាន់តែមានក្លិនឈ្ងុយឆ្ងាញ់ណាសម្រាប់ស្លឹកតើយគឺយើងអាចញ៉ាំបានចាស្រួយហើយឈ្ងុយឆ្ងាញ់មែនតើណាបងប្អូននៅពេលដែលខ្ញុំបំពងឆ្អិនប្រហែលជា 80% គឺនាងខ្ញុំស្រង់ទុកឲ្យត្រជាក់សិនណាចាបន្ទាប់ពីគ្រឿងរបស់យើងត្រជាក់ហើយគឺនាងខ្ញុំចាប់ផ្ដើមដាក់បំពងជាលើកទី2ដោយប្រើភ្លើងតិចៗដូចគ្នាណាបងប្អូនយើងធ្វើការបំពង2ដងបែបនេះធ្វើឲ្យស្រួយល្អហើយទុកបានយូរទៀតផងណាការបំពងលើកទី2គឺរួចរាល់ហើយស្រួយល្អខ្លាំងមែនតើណាបងប្អូនឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមស្រង់គ្រឿងរបស់យើងនោះទុកមួយឡែកសិនណាបន្ទាប់មកគឺដាក់ស្លឹកតើយនេះបំពងជាលើកទី2រហូតដល់ស្រួយល្អបំពងរួចហើយគឺយើងចាប់ផ្ដើមស្រង់ទុកមួយឡែកសិនណាបងប្អូនបន្ទាប់មកគឺយើងចាប់ផ្ដើមច្របល់គ្រឿងផ្សំជាមួយគ្នាដែលមានសណ្តែកដីនិងគ្រឿងផ្សំដែលយើងបានបំពងអំបញ្ញចូលទាំងអស់ណាបងប្អូនដោយបន្ថែមអំបិលពាក់កណ្ដាលស្លាបព្រាបាយដាក់អំបិលខ្នុរពាក់កណ្ដាលស្លាបព្រាបាយដូចគ្នាបន្ទាប់មកគឺដាក់ស្ករសចំនួន2ស្លាបព្រាបាយបន្ទាប់មកគឺយើងច្របល់សណ្តែកដីនឹងជាមួយនឹងគ្រឿងផ្សំរបស់យើងនេះឲ្យចូលជាតិគ្នាណាទោះបីជាសណ្តែកដីបំពងនេះជាអាហារសម្រន់ឬក៏ញ៉ាំលេងប៉ុន្តែជាមុខម្ហូបពិសេសដែលមានវត្តមានស្ទើរតែគ្រប់កម្មវិធីជប់លៀងផ្សេងៗណាបងប្អូនបន្ទាប់ពីយើងលាយគ្រឿងផ្សំរួចហើយគឺយើងទុកសណ្តែកដីរបស់យើងនឹងឲ្យត្រជាក់សិនណាគឺយើងអាចយកសណ្តែកដីនេះច្រកដាក់កែវឬក៏អ្វីក៏បានដែលយើងអាចរក្សាទុកញ៉ាំបានយូរថ្ងៃបងប្អូនដែលគ្រប់ចិត្តណាហើយជាពិសេសនោះគឺនៅតែមានក្លិនឈ្ងុយស្រួយឆ្ងាញ់ដដែលណាបងប្អូនណាអាចចម្អិនញ៉ាំបានគ្រប់កម្មវិធីគ្រប់ពេលវេលាតែម្ដងណាប្រសិនបងប្អូនមានសំណួរអ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាហើយប្រសិនបើពេញចិត្តវីដេអូរបស់នាងខ្ញុំ complete ណាជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាបងប្អូនណាបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ